សូមជូនរឿងម្ចាស់ស្នេហ៍លើដែនសមុទ្រខ្សាច់ភាគទី4 2ថ្ងៃក្រោយមកអរគុណច្រាដែលជួយរៀបចំអីវ៉ាន់មីណាងាកទៅមើលមិត្តភ័ក្តិដែលជួយរៀបចំសម្លៀកបំពាក់ដាក់កាបូបបន្ទាប់ពី2ថ្ងៃមុននាងបានដាក់លិខិតលាឈប់ដែលត្រូវអនុម័តរហ័សតនចិត្តដោយគិតថាជាអន្តរាគមពីស៊ីក្វារោគនោះឯងទើបការងារដំណើរការលឿនបែបនេះមិនអីទេឯងទៅហើយកុំភ្លេចមកលេងខ្ញុំផងដាល់រិនក្រឡេកមើលមិត្តភ័ក្តិដោយការព្រួយបារម្ភព្រួយបារម្ភជាងមានអារម្មណ៍ច្រណែនមិនភ្លេចទេបើមានឱកាសនឹងមកលេងមីណាមិចភ្នែកដាក់មិត្តភ័ក្តិហើយយកសម្លៀកបំពាក់ចេញពីទូដោយយកតែសម្លៀកបំពាក់ណាដែលចូលចិត្តប៉ុណ្ណោះនៅសល់នឹងចែកអ្នកដទៃដារីនញញឹមដាក់មិត្តភ័ក្តិហើយជួយបត់សម្លៀកបំពាក់បន្តឯងទៅពេលណាព្រឹកស្អែកនឹងមានគេមកយកព្រឹកស្អែកឬខ្ញុំប្រហែលមិនបាននៅជួងដំណើរទេមិនបាច់ទេទៅធ្វើការរបស់ឯងចុះមីណាញាក់ស្មាបន្តិចល្អហើយដែលដារីនមិនជូនទៅព្រោះខ្លាចស៊ីក្វារោគឃើញដារីនហើយចប់ចិត្តដារីនងក់ក្បាលនិងមិននិយាយអីទៀតទេពេលនេះក៏យប់ជ្រៅដែរតែមិនបារម្ភរឿងការធ្វើដំណើរព្រោះនៅក្នុងអាគារតែមួយខុសតែជាន់ប៉ុណ្ណោះមិនយូរប៉ុន្មាននាងក៏រៀបចំអីវ៉ាន់រួចរាល់ហើយអង្គុយនៅចុងគ្រែមើលម្ចាស់បន្ទប់ប្រមូលគ្រឿងសម្អាងដាក់ថ្វាយខ្ញុំទៅងូតទឹកសិនហើយហត់នឿយណាស់ឯងអង្គុយលេងសិនក៏បានដែរនិយាយហើយមីណាក៏ដើរចូលបន្ទប់ទឹកបន្ទាប់មកក៏ចេញមកវិញដោយពាក់អាវរុំក្លុំពណ៌សដើម្បីមកយកកន្សែងឈ្នួតក្បាលអីចឹងខ្ញុំទៅសិនហើយឯងនឹងបានសម្រាកសូមឲ្យសំណាងល្អដារីនងើបដើរទៅគោះទ្វារបន្ទប់ទឹកស្រែកប្រាប់អ្នកនៅខាងក្នុងនោះអរគុណបាត់ទ្វារចាក់សោឲ្យផងមីណាបង្ហើបទ្វារបន្ទប់ទឹកញញឹមស្រស់ដាក់មិត្តភ័ក្តិព្រមទាំងលើកដៃបាយបាយហើយបិទទ្វារវិញដារីនបានឮសំឡេងបើកទឹកនិងសំឡេងច្រៀងឲ្យរហឹមក៏ដើរទៅយកកាបូបរបស់ខ្លួនមកស្ពាយហើយបើកទ្វារបន្ទប់ដើរពេលចេញមកក្រៅមិនភ្លេចចុចសោពីខាងក្នុងប៉ុន្តែមិនទាន់បានបិទទ្វារផងក៏ត្រូវត្រជាក់ខ្លួនស្រេបព្រោះដៃអ្នកណាក៏មិនដឹងខ្ទប់មាត់អឺនាងស្រែកនៅដើមកហើយអ្នកដែលបិទមាត់របស់នាងយកកន្សែងមកខ្ទប់មាត់ភ្លាមហាក់ដូចជំនាញនឹងធ្វើរឿងបែបនេះនាងក៏ប្រឹងអង្រួនទ្វារដើម្បីឲ្យមិត្តភ័ក្តិឮប៉ុន្តែគិតថាមីណាមិនបានឮព្រោះក្នុងបន្ទប់ទឹកឈប់រើទៅសំឡេងក្រលួរបស់វាលេលំនឹងក្លិនទឹកអប់រួមទាំងក្លិនថ្នាំឈួលដែលធ្វើឲ្យនាងខ្លាចហើយវាក៏អោបរឹតចង្កេះរបស់នាងណែនដៃលើកតតែនាងហើបជើងនាំចេញពីទ្វារបន្ទប់របស់មីណាសំដៅចន្ទាយុនអឺអឺដារីនប្រឹងរើបំរះផងគក់ដៃរបស់វាផងបន្ទាប់មកក៏បើកភ្នែកធំធំពេលឃើញថាមិនមែនមានតែវាម្នាក់នៅមានម្នាក់ទៀតចេញពីកន្លែងងងឹតយកថង់ក្រណាត់ពណ៌ខ្មៅមកគ្របក្បាលរបស់នាងធ្វើឲ្យមើលលែងឃើញវ៉ាអឺវារើដារីនបានឮសំឡេងរឹងកំព្រឹសរបស់អ្នកដែលអោបរឹតនាងប្រាប់អ្នកទៅតែមកដល់ចាំអញធ្វើឲ្យវាឈប់រើឯងចាប់ដៃវាចងស្លាប់សេកទៅឆាប់ឡើងអ្នកដែលចាប់ខ្លួនធ្វើតាមភ្លាមអឺដុកអ៊ូពេលចាប់សំឡេងរបស់អ្នកស្រែកប្រាប់នាងក៏ត្រូវដាល់ពោះយ៉ាងខ្លាំងស្រែកបានតែមួយអឹកប៉ុណ្ណោះក៏ស្រុញជើងដួលកពកប៉ុន្តែអ្នកដែលចាប់ដៃនាងមិនព្រមឲ្យនាងដួលដេកស្រួលស្រួលវាប្រឡែងដៃពីចង្កេះរបស់នាងចាប់អូសចូលចន្ទាយុនភ្លាមចាប់អូសចូលចន្ទាយុនភ្លាមដារីនឈឺពេញពោះនិងប្រឹងស្រែកតែគ្មានសំឡេងភ្នែកនៅពេលនេះមានទឹកភ្នែកមាត់ត្រូវញុកដោយក្រណាត់ផ្សាអស់ទៅហើយនាងមិនដឹងទេថាមានអ្វីកើតឡើងហេតុអីបានជាពួកនេះមកចាប់នាងពេលនេះនាងមើលមិនអ្វីមិនឃើញចន្ទាយុនកំពុងតែដំណើរការនាងមិនច្បាស់ទេថានៅជាន់ណាតែដឹងថាពីរអ្នកនោះនាំនាងចុះទៅក្រោមនាងលូកដៃទៅចាប់បង្កាន់ដៃចន្ទាប្រឹងក្រាញនៅត្រង់នោះនាងប្រឹងរើបំរះមុនពេលដៃទាំងពីរត្រូវចាប់បេះពីបង្កាន់ដៃនិងត្រូវចងស្លាប់សេកដោយចំណងនាងប្រឹងរើបំរះដោយកម្លាំងកំហែងដែលមានបន្ទាប់ពីបានលឺសំឡេងយានយន្តចូលមកចតនៅជិត
ព្រោះសំឡេងកង់ក៏កាត់នឹងផ្លូវហើយរាងកាយរបស់នាងក៏បោះចូលទៅក្នុងនោះដារីនប្រឹងតស៊ូតែមិនឈ្នះអ្នកដែលនៅបាំងខាងក្រោយក៏សោបជើងរបស់នាងលើកចូលទៅក្នុងរថយន្តបានសម្រេចបន្ទាប់មកក៏មានមនុស្សម្នាក់ចាប់ដៃរបស់នាងយកសរាំងមកចាក់ដោយមិនដឹងថាចាក់ថ្នាំអីព្រោះនាងមិនបានសន្លប់តែមានអារម្មណ៍ភ្លឹកភ្លឹកដោយមនុស្សគ្មានវិញ្ញាណមិនអាចកំរើកខ្លួនបានតាមចិត្តត្រូវការនាងដែលមានការភ័យខ្លាចនៅក្នុងបេះដូងដារីនមីណានិយាយខ្សឹបខ្សឹបនៅដើមកខ្លួនប្រានក៏ញោទៅត្រើតពេលចេញពីបន្ទប់ទឹកដើម្បីយកលេលៀបខ្លួនឃើញដារីនបិទទ្វារល្មមទៅប្រឹងដើរមកចាក់សោមួយចន់ទៀតហើយក៏ភ្ញាក់ពេលត្រូវទ្វារអង្រួនតាមដោយសំឡេងស្រែកផ្លែកផ្លែកនៅមុខបន្ទប់នាងតាមើលប្រឡោះភ្នែកឆ្មាឃើញដារីនត្រូវញោកមាត់អូសចេញពីមុខបន្ទប់ពេលនោះនាងធ្វើអ្វីមិនត្រូវទៅជាស្រឡាំងកាំងញោខ្លួនទៅត្រើតបន្ទាប់មកក៏បើកទ្វារបង្ហើបមើលឃើញវាអូសដារីនសំដៅចិន្តាយន្តដែលពោះមួយទំហឹងដែលមានប្រុសម្នាក់ទៀតចេញមកពីណាក៏មិនដឹងមកជួយនាងវិះតែស្រែកទៅហើយដើម្បីឲ្យពួកវាភ្ញាក់តែភ្លាមនោះក្រឡេកឃើញកំភ្លើងនៅនឹងចង្កេះរបស់វាទើបមិនហ៊ានមកក៏ធ្វើយ៉ាងម៉េចទៅនាងងាកឆ្វេងងាកស្ដាំធ្វើអ្វីមិនត្រូវបន្ទាប់មកក៏រត់សំដៅទូរស័ព្ទលើតុកទេទៅខាងក្រោមជាបន្ទាន់អាឡូអំបញ្ញមិញខ្ញុំឃើញមានមនុស្សប្រុស២នាក់ធ្វើបាបមនុស្សស្រីអូសចូលចន្ទាយន្តចុះទៅខាងក្រោមជួយមើលឲ្យបន្តិចកុំបណ្ដោយឲ្យនាងត្រូវចាប់ទៅបាត់បានចាំមើលឲ្យអ្នកទទួលទូរស័ព្ទបែបនោះហើយក៏ដាក់ទូរស័ព្ទចុះភ្លាមមីណាផ្លាស់ខោអាវទាញសោបន្ទប់របស់ខ្លួនឈរចាំមួយសន្ទុះទើបបើកដើម្បីមើលឲ្យច្បាស់ថាមានមនុស្សឬអត់បន្ទាប់មកក៏រត់សំដៅចន្ទាយន្តចុះទៅជាន់ក្រោមជាបន្ទាន់ពេលមកដល់នាងក៏ឈរមើលត្រង់ឡាប៊ីហើយដើរទៅរកសន្តិសុខឃើញទេអ្នកនាងជាអ្នកតេមករៀបការមែនទេគ្មានស្អីទេគ្មានអ្នកណាអូសមនុស្សស្រីចុះពីខាងលើមកទេអ្នកនាងព្រលភ្នែកឬអត់ខ្ញុំមិនបានព្រលភ្នែកទេខ្ញុំឃើញពិតមែនគ្មានអីទេពេលទទួលទូរស័ព្ទហើយក៏រត់មកចាំមិនឃើញមានអ្វីដូចដែលអ្នកនាងប្រាប់មិនពិតមិននឹងអាចទៅនាងឃើញឲ្យច្បាស់ក្រឡែតហើយអ្នកដែលត្រូវនាំចុះមកនៅឯណានៅខាងលើលោកឡើងទៅជាមួយខ្ញុំបន្តិចនាងប្រាប់ហើយបបួលសន្តិសុខឲ្យឡើងទៅកំដរព្រោះខ្លាចថាពួកវានៅក្នុងបន្ទប់អាចចាត់ការនាងម្នាក់ទៀតបាទទៀនពេលសន្តិសុខដើរតាមនាងក៏នាំទៅគោះទ្វារបន្ទប់ដារីនបើកទ្វារឲ្យបន្តិចគ្មានសំឡេងឆ្លើយតបពីខាងក្នុងធ្វើឲ្យនាងកាន់តែខ្លាចលោកហើយអ្នកណាឲ្យមកបើកបន្តិចមកមិត្តរបស់ខ្ញុំមិនឆ្លើយបែបនេះខ្ញុំបារម្ភចាំខ្ញុំហៅឲ្យសន្តិសុខប្រាប់ឲ្យបុគ្គលិកទៅតាមអ្នកដែលអាចបើកបន្ទប់នេះបានមកបើកឲ្យមីណាតែពេលចូលទៅខាងក្នុងមិនឃើញមានអ្វីខុសប្រក្រតីអេវ៉ាន់មិនត្រូវបានរើក៏កាយមិនឃើញមានអ្វីទេឬឬថាមិត្តភ័ក្ដិរបស់នាងចេញទៅខាងក្រៅខ្ញុំជឿជាក់បាទមិត្តភក្តិរបស់អ្នកនាងមិនតាន់ត្រឡប់មកវិញស្អែកអាចប្តឹងប៉ូលីសបានបើអ្នកនាងបារម្ភអ៊ីចឹងក៏បានអ៊ីចឹងជួយឆែកកាមេរ៉ាសវត្ថិភាពឲ្យបើកផងបើឃើញអីខុសពីធម្មតាជួយប្រាប់ខ្ញុំហើយពួកលោកជូនខ្ញុំទៅបន្ទប់បន្តិចខ្ញុំខ្លាចបាទទៀនទាំងសន្តិសុខទាំងបុគ្គលិកជូនមីណាទៅបន្ទប់បន្ទាប់មកក៏ទៅឆែកកាមេរ៉ាសវត្ថិភាពប៉ុន្តែមិនឃើញមានអ្វីខុសពីប្រក្រតីដារីនគិតយ៉ាងម៉េចទៅមីណាខំមាត់ច្របាច់ដៃដើរទៅមកក្នុងបន្ទប់របស់ខ្លួនបន្ទាប់មកក៏ដាក់បង្គុយលើបពូកព្រមទាំងដកដង្ហើមធំនាងលើកដៃជ្រងសក់ម្ដងខំដៃម្ដងបន្ទាប់មកក៏ដើរទៅរកទូរស័ព្ទលើតុកចុចវាម្ដងទៀតបន្ទាប់ពីកន្លងផុតទៅជិត20នាទីអាឡូខ្ញុំជាអ្នកសំអាឆាយកាមេរ៉ាសុវត្ថិភាពពេលនេះយ៉ាងម៉េចហើយកំពុងត្រួតពិនិត្យតែមិនឃើញមានអ្វីខុសប្រក្រតីមិនគួរទេខ្ញុំមើលតាមពេលវេលាមុនពេលអ្នកនាងរាយការណ៍២-៣ដងហើយតែមិនឃើញមានអ្វីដូចដែលអ្នកនាងប្រាប់អ្នកនាងរងចាំឲ្យមិត្តភក្តិត្រឡប់មកវិញល្អជាងបើមិនមកវិញចាំប្តឹងប៉ូលីសចាស់អរគុណច្រើននាងដាក់ទូរស័ព្ទចុះហើយដើរមកអង្គុយលើគ្រែដោយចិត្តខ្វល់ខ្វាយម្ដងទៀតអ្វីដែលនាងមើលឃើញមិនមែនយុស័ព្ទទេដារីនបាត់ខ្លួនមិនបាននៅក្នុងបន្ទប់តើអ្នកណាធ្វើបែបហ្នឹងទៅធ្វើឲ្យកាមេរ៉ាសវត្ថិភាពមិនអាចត្រួតពិនិត្យឃើញភាពខុសប្រក្រតីស៊ីខ្វារ៉ុកត្រង់ច្បាស់ជាជួយបាន
នាងបើកភ្នែកធំធំពេលនឹកឃើញថាអ្នកណាអាចជួយខ្លួនបាននាងជឿជាក់ទៅស្ទុះទៅយកទូរស័ព្ទផ្ទាល់ខ្លួនចុចទៅលេខដែលត្រង់ឲ្យនិងរងចាំច្រើនដងទៅត្រង់ទទួលទូរស័ព្ទ Hello អង្គ Pharaoh ខ្ញុំម្ចាស់សូមរីកទានតោដែលរំខានត្រង់ពេលយប់អាទិត្យបែបនេះខ្ញុំម្ចាស់មានបញ្ហាសូមរួចអារម្មណ៍សិនមីណាមានរឿងអី Pharaoh ដែលមិនតន់លងលក់ព្រោះទៅតែចេញពីបន្ទប់របស់ស្នំម្នាក់ដើរមកបន្ទប់ខ្លួនលួងលោមអ្នកដែលទេមករកអំបញ្ញមិញមានមនុស្សចាប់មិត្តភ័ក្តិរបស់ខ្ញុំម្ចាស់ខ្ញុំម្ចាស់ឃើញប៉ុន្តែខាងម្ចាស់អាគីមិនឃើញហើយមិត្តរបស់ខ្ញុំម្ចាស់ក៏បាត់ខ្លួននាងមិននៅក្នុងបន្ទប់ខ្ញុំម្ចាស់ខ្លាចខ្លាចវាមកវិញម្ដងទៀតខ្ញុំម្ចាស់មិនដឹងទេថាពួកវាត្រូវការអីបានជាធ្វើបែបហ្នឹងមិត្តរបស់ខ្ញុំម្ចាស់បាត់ខ្លួនពិតមែនខ្ញុំម្ចាស់មិនបានប្រាប់ភ្នែកទេខ្ញុំម្ចាស់ឃើញវាចាប់មិត្តភ័ក្តិចេញពីមុខបន្ទប់របស់ខ្ញុំម្ចាស់យកក្រណាត់ញុកមាត់អូសចេញទៅហើយមិនដឹងធ្វើបាបអីដែរឬអត់ខ្ញុំម្ចាស់ទៅមើលនៅបន្ទប់ក៏មិនឃើញមើលកាមេរ៉ាសុវត្ថិភាពក៏មិនឃើញគ្រប់គ្នាគិតថាខ្ញុំម្ចាស់ព្រលភ្នែកតែខ្ញុំម្ចាស់ឃើញពិតមែនវាមានកំភ្លើងទៀតផងកុំខ្លាចអីមីណាចាំយើងបញ្ជូនមនុស្សឲ្យទៅចាត់ការនាងផ្ញើព័ត៌មានមិត្តភ័ក្តិមកឲ្យយើងឥឡូវនេះហើយពេលនេះនាងនៅឯណាខ្ញុំម្ចាស់នៅក្នុងបន្ទប់មិនហ៊ានចេញទៅណាទេអីចឹងកុំចេញចាំយើងឲ្យគេទៅយកនាងមកភ្លាមបញ្ជូនអង្គរៈដល់នាងខ្លាប់ស្គាល់ទៅដើម្បីកុំឲ្យនាងខ្លាចត្រង់ឆាប់បញ្ជូនមនុស្សត្រង់មកអូខេយើងនឹងបញ្ជូនមនុស្សរបស់យើងទៅឥឡូវសូមអរព្រះគុណបន្ទាប់ពីដាក់ទូរស័ព្ទចុះហើយនាងក៏ផ្ញើរូបថតនិងព័ត៌មានរបស់ដារីនតាមដែលអាចចាំបានឲ្យស៊ីកហ្វារ៉ូកជាបន្ទាន់បន្ទាប់មកក៏ដើរទៅមាត់បង្អួចសម្លឹងមើលទៅខាងក្រៅដែលងងឹតមើលអ្វីមិនឃើញគូក្បាលចេះតែវល់វល់ដល់រឿងរបស់ដារីនថ្មនេះយ៉ាងម៉េចយ៉ាងម៉ែហើយក៏មិនដឹងចំណែកហ្វារ៉ូកពេលដាក់ទូរស័ព្ទចុះក៏ចង់ចិញ្ចើមពិចារណាបន្ទាប់មកក៏ចុចទូរស័ព្ទបញ្ជាកូនចៅឲ្យទៅយកមីណាមករៀបដំណាក់ជាបន្ទាន់ហើយឲ្យអង្គរៈមួយចំនួនតាមរោគមិត្តភ័ក្ររបស់មីណាដែលបាត់ខ្លួនដែរលោកហារីសូមចូលកលក្រាបទូលអង្គរៈនៅមុខអង្គរៈនៅមាត់ទ្វារចូលមកទូលថ្វាយហើយអត់ដង្ហើមរងចាំស្ដាប់ចម្លើយព្រោះចូលមកចំពេលដែលអង្គហ្វឹកហាត់កំពុងតែ stress រឿងការងារល្មមចូលមកហ្វឹកហាត់ដាក់ការងារចុះនិងងក់ក្បាលប្រាប់កូនចៅចិញ្ចាមក៏ជ្រួញចូលគ្នាបន្តិចពេលអង្គុយចាំហារីចូលមកជួបព្រោះចាំបានថាឲ្យកូនចៅទៅសម្រាកហើយតើមិនក៏វិលមកវិញទៀតសូមថ្វាយបង្គំព្រះអង្គម្ចាស់ហារីដើរចូលមកហើយគោរពម្ចាស់របស់ខ្លួនមានការអីហារីហ្វាក់ហាត់សួរភ្លាមព្រោះទឹកមុខរបស់ហារីសមិនសូវល្អធ្វើឲ្យគេចង់ដឹងថាមានរឿងអីបន្ទាន់មនុស្សរបស់ត្រង់ដែលធ្វើការឲ្យស៊ីកហ្វាក់រោគរាយការណ៍ថាពេលនេះស៊ីកហ្វាក់រោគឲ្យគេតាមរោគមនុស្សម្នាក់ជាបន្ទាន់ក្រាបទូលហារីសលេបទឹកមាត់ក្អឹកក្អឹកមើលឃើញមុខសង្ហាមមរបស់ម្ចាស់ហើយក៏ព្រឺឆ្អឹងខ្នងមិនដឹងថារឿងដែលត្រូវរាយការណ៍នោះនឹងធ្វើឲ្យស៊ីកហ្វាក់ហាត់កាន់តែគួរឲ្យខ្លាចឬអត់អ្នកណាហេតុអីត្រូវបន្តបែបនេះមិត្តភ័ក្ដិរបស់ស្នំថ្មីរបស់ស៊ីកហ្វាក់រោគអ្នកនាងដារីនដារីនហ្វាក់ហាត់ក្រហមហេតុអ្វីគេចាំមិនបានថានរណាជាមិត្តភ័ក្ដិរបស់មនុស្សស្រីដែលនឹងក្លាយជាស្រីស្នំថ្មីរបស់ហ្វាក់រោគព្រោះពីម្សិលមិញហ្វាក់រោគទៅតែមានការជួបដំណឹងទៅដំណាក់ផ្នែកកិច្ចការស្រីស្នំថានឹងទទួលស្រីស្នំថ្មីដែលជាជនជាតិកូរ៉េខាងត្បូងក្រាបទូលពេលនេះស៊ីកហ្វាក់រោគចេញបញ្ជាឲ្យតាមដានចេញបញ្ជាឲ្យតាមរោគជាបន្ទាន់ហើយខាងនោះក៏សុំជំនួយពីអង្គភាពរបស់ត្រង់គិតថាអ្នកធ្វើជាពួកជំនាញអ្នកនាងមីណាស្នំថ្មីប្រាប់ឲ្យខាងម្ចាស់អាគារពិនិត្យមើលកាមេរ៉ាសុវត្ថិភាពហើយតែមើលមិនឃើញពេលអ្នកនាងដារីនបាត់ខ្លួនតែស្នំថ្មីអះអាង 100% ថាអ្នកនាងដារីនបាត់ខ្លួនព្រោះឃើញផ្ទាល់ភ្នែកហើយប្រាប់ទៀតថាអីវ៉ាន់នៅក្នុងបន្ទប់មិនត្រូវបានរុះរើពេលស្នំថ្មីចូលទៅពិនិត្យជាមួយសន្តិសុខនិងបុគ្គលិកអ្នកណាគេធ្វើបែបហ្នឹងពេលនេះមិនតាន់ដឹងទេប៉ុន្តែប្រហែលអ្នកអាជីពមិនអីចឹងមុខជាមិនធ្វើឲ្យរូបភាពក្នុងកាមេរ៉ាសុវត្ថិភាពបាត់ហាក់ដូចគ្មានរឿងនោះកើតឡើងឬមានហេតុការចាប់ចម្រិតបែបនេះបញ្ជាទៅរកព័ត៌មានឲ្យឆាប់បំផុតមុនមេឃភ្លឺយើងត្រូវដឹងថានរណាវាប្រហើនបែបនេះហើយពេលនេះដារីនត្រូវពួកវាចាប់យកទៅណាហើយហ្វាក់ហាត់
ខំថ្មិញក្រតក្រតខ្សែភ្នែករឹងកំព្រឹសគូឲ្យខ្លាចសំឡេងរៀបស្មើតែបង្កប់ដោយភាពខោខើនិងដាច់ខាតបើរឿងនេះមានការភ្លៀងផ្លត់កើតឡើងរោគណារីនមិនឃើញឬនាងត្រូវធ្វើបាបរងរបួសឬស្លាប់អ៊ីចឹងត្រូវតែមានអ្នកទទួលខុសត្រូវហាឬគិតនៅក្នុងចិត្តដោយជឿជាក់បែបនឹងទទួលព្រះរាជបញ្ជាហារីអោនកំណប់ប៉ុន្តែមិនតាន់បានដើរចេញពីបន្ទប់នេះផងសំឡេងរបស់ចៅវាយក៏បន្លឺឡើងម្ដងទៀតកុំឲ្យផ្លាត់ស្នៀតសំបីតែបន្តិចបញ្ជូនមនុស្សដែលពូកែបំផុតទៅស៊ើបយកព័ត៌មានហើយរៀបការប្រាប់យើងដោយផ្ទាល់ហាមឲ្យរឿងនេះខ្ចោះខ្ចាយដាច់ខាតក្រាបទូលហារីទទួលបញ្ជាម្ដងទៀតហើយបែកខ្លួនចេញពីបន្ទប់ហ្វាក់ហាត់តាមមើលកូនចៅហើយងាកមើលតុកធ្វើការរបស់ខ្លួនកៅភ្នែកមុតស្រួចបញ្ចេញពន្លឺគួរឲ្យខ្លាចទឹកមុខក៏តានតឹងព្រោះកំពុងរីកឹកថ្ពាល់ត្រង់ធ្គាមឡើងប៉ោងបបោមាត់ខ្ជិបណែនរុនជ្រមរិចបន្តិចព្រោះប្រឹងដកដង្ហើមដៃក៏ក្តាប់ណែនមិនក៏មានរឿងឈួតឈួតបែបនេះកើតឡើងគេខំថ្មិញក្រតក្រតបន្តមកដើរមកដាក់បង្គុយលើកៅអីធ្វើការស្រវ៉ាយកទូរស័ព្ទទេទៅរកកូនចៅអង្គភាពពិសេសភ្លាមដឹងរឿងហើយមែនទេក្រាបទូលពេលនេះសើបខាងអាគីសិនអ្នកធ្វើពូកែ IT ប៉ុន្តែធ្វើមិនសូវទំនងប៉ុន្មានព្រោះឃើញឡានដែលបើកចេញពីអាគីនៅពេលនោះពីកាមេរ៉ាសុវត្ថិភាពមួយទៀតនៅចំហៀងអាគីក្បែរគ្នាពេលនេះកំពុងទៅតាមវាបដូរឡានប្រហែលចង់ធ្វើឲ្យយើងស្មុគស្មាញតែតាមដែលដឹងឃើញថាអ្នកដែលត្រូវចាប់ខ្លួននោះជាអ្នកដែលស៊ីហ្វារ៉ូបឲ្យដំណឹងតែខាងយើងមិនតាន់ឃើញមុខឃើញតែរូបភាពពីកាន់កាមេរ៉ាសុវត្ថិភាពប៉ុណ្ណោះក្រាបទូលតាមឲ្យតាន់កុំឲ្យវាធ្វើឲ្យមានគ្រោះថ្នាក់អីដាច់ខាតបណ្ដាញរាយការណ៍ថាពួកវាជាមនុស្សគួចេមនុស្សដែលបញ្ជូនស្រីៗទៅដេញថ្លៃក្រាបទូលចងរៃយោហ្វាក់ហាត់ក្រហឹមក្តាប់ទូរស័ព្ទណែនដៃសឹងតែច្របាច់វាឲ្យបាច់ខ្ទេចនៅពេលនេះទៅហើយមុខសង្ហាឡើងក្រហមងៀងហើយដាល់តុកខ្លាំងខ្លាំងពួកនោះនឹងបញ្ជូនស្រីៗទៅដេញថ្លៃជាសម្ងាត់ហើយការដេញថ្លៃម្ដងម្ដងមានមហាសេដ្ឋីមន្ត្រីរាជការឬសូម្បីតែមនុស្សរបស់ស៊ីកនៅក្រុងផ្សេងៗក៏មកចូលរួមដេញថ្លៃដែរក្រាបទូលពេលរាយការណ៍ហើយកូនចៅក៏លេបទឹកមាត់ក្អឹកក្អឹកដឹងទីតាំងហើយឬនៅដឹងកន្លែងដែលវាយកទៅហើយជន់បង្កប់កំពុងតែតាមយកព័ត៌មានពីផ្ទៃក្នុងក្រាបទូលឲ្យទីតាំងមកយើងនឹងបន្លំខ្លួនទៅជាមួយជន់បង្កប់រឿងនេះគ្រោះថ្នាក់ណាស់ក្រាបទូលពួកឯងមិនស្គាល់យើងច្បាស់ទេអីហ្វាក់ហាត់ខំថ្មិញក្រតក្រតពេលលឺអ្នកចង់ខ្សែនិយាយបែបនឹងគេបង្វឹកអង្គភាពនេះដោយផ្ទាល់ដៃមានឬដែលខ្លាចទោះគ្រោះថ្នាក់យ៉ាងណាក៏ត្រូវតែសម្រុកទៅមុខប៉ុណ្្នឹងវាមិនកិរិយាដៃរបស់គេទេដឹងក្រាបទូលមិនលើសពី1ម៉ោងយើងនឹងទៅដល់យើងនឹងដាក់ផែនការថាធ្វើយ៉ាងណាក្រាបទូលរៀបការបានគ្រប់ពេលបើមានព័ត៌មានបន្ថែមទេមកយើងដោយផ្ទាល់បានក្រាបទូលបន្តិចទៀតជួបគ្នាត្រៀមខ្លួនឲ្យរួចរាល់គ្រប់គ្នាហ្វាក់ហាត់និយាយរួចក៏ដាក់ទូរស័ព្ទចោលហើយទេទៅរកកូនចៅជំនិតម្ដងទៀតហារីត្រៀមខ្លួនទៅអង្គភាពសម្ងាត់យើងនឹងចេញប្រតិបត្តិការនេះដោយផ្ទាល់ក្រាបទូលហារីក៏បានដឹងដែលស៊ីកនិយាយជាមួយអង្គភាពអំបញ្ញមិញដែរធ្វើឲ្យគេអត់ឆ្ងល់មិនបានដែលត្រង់ចូលមកសមរភូមិលើកនេះដោយព្រះអង្គផ្ទាល់រឿងនេះពួកនោះច្បាស់ជារលែងមិនខានគ្មានផ្លូវបានចាប់ជាតិថ្មីប៉ុន្តែពេលនេះបារម្ភខ្លាំងថាពួកនោះនឹងធ្វើអ្វីស្រីកូរ៉េខាងត្បូងឬអត់ដល់ថ្នាក់បញ្ជូនទៅដេញថ្លៃកន្លែងបែបហ្នឹងចង់ដឹងថានោណាជាអ្នកបញ្ជាការព្រោះមើលទៅដូចជាមានផែនការទុកមុនងឹកងឹតកាក់យកចូលមកខាងក្នុងឲ្យឆាប់ឡើងកុំឲ្យមានស្នាមដារីនបានឮសំឡេងរបស់បុរសដែលនៅខាងក្រៅរថយន្តនាងមិនអាចកម្រើកខ្លួនបានតាមចិត្តត្រូវការបានត្រឹមតែបណ្ដោយឲ្យទឹកភ្នែកហូររហាមដោយការភ័យខ្លាចនាងមិនដឹងទេថាខ្លួននៅផ្នែកណានៃប្រទេសនេះព្រោះចាំបានថាត្រូវបដូររថយន្តច្រើនគ្រឿងសួយហើយកាលមកបានដាល់ពោះវាអ្នកដាល់ពោះដារីនខ្សឹបខ្សៀវប្រាប់មិត្តរួមការងារដោយការភិតភ័យមិនអីទេតិចតួចមិនបានខ្លាំងឲ្យវាគ្មានកម្លាំងរើប៉ុណ្ណោះ
ក្រៅពីនេះគឺមិនបានធ្វើស្អីឯណាអឺសុំតែបាបនឹងទៅចុះខ្សឹបខ្សៀវអីឆាប់ឡើងមកបរោះដែលនៅខាងក្រៅធ្វើមុខកាចហើយចាប់កំភ្លើងស៊ីតនឹងចង្កេះធ្វើឲ្យពីរអ្នកនៅក្នុងរថយន្តប្រញាប់ប្រញាល់អូសដារីនចុះពីរថយន្តព្រឹបអ្នកនៅខាងក្រៅទាញក្រណាត់ឃ្លុំមុខចេញពីក្បាលរបស់ដារីនហើយសម្លឹងមុខមាត់របស់នាងដែលពេលនេះសក់វែងរំសាយធ្លាក់គ្របមុខមុខមាត់ឡើងស្លក់ហើយក៏ញញឹមពេញចិត្តស្អាតណាស់តើអញ្ចឹងបានជាបញ្ជូនមកទីនេះពួកឯងមិនបានធ្វើស្អីទេមែនទេមិនបានធ្វើស្អីទេលោកអាស៊ីរ៉នប៉ុន្តែនាងនេះវាខ្លាំងដៃណាស់ទើបដាល់ពោះមួយដៃនឹងចាក់ថ្នាំឲ្យវាបាត់ឆ្នាំកុំបារម្ភអីគ្មានអីចំទេផាច់ផាច់ពីរអ្នកនោះបែរមុខរកគ្នាពេលត្រូវទេម្នាក់មួយកំភ្លៀងតាមដោយកំភ្លើងភ្ជុងក្បាលដែលធ្វើឲ្យពួកវាខ្លាចមិនហ៊ានធ្វើអ្វីផ្ដេសផ្ដាសដាល់ធ្វើអីហើយបែបនេះមិនចំអត់ហើយបែបនេះមិនចំអស់ទេតម្លៃក៏ធ្លាក់ល្មមសុំទោសផងនាងនេះវាខ្លាំងដៃពេកបើមិនដាល់ពោះវាឲ្យបាត់ឆ្នាំមុខជាមានមនុស្សហែមកមិនខានអឺចូលទៅយកឆ្នៃអឺចូលទៅយកថ្លៃឈ្នួលទៅហើយឆាប់ដកក្បាលទៅរកកន្លែងលាក់ខ្លួនមួយរយៈកុំឲ្យអ្នកណារកឃើញបាទពេលអ្នកនោះញញឹមញញែមហើយគ្រាដារីនចូលទៅខាងក្នុងនាំទៅឲ្យអ្នកនេះនាំទៅឲ្យអ្នកទីនេះចំណែកពួកវាក៏ទៅយកថ្លៃឈ្នួលដែរនៅសល់បញ្ជូនទៅឲ្យនុតម៉ាចាត់ការឲ្យរួចមុនពេលបញ្ជូនទៅដេញថ្លៃយប់ស្អែកបាទទៀនកូនចៅដែលជាអ្នកការបងស្រីទំនើបមួយនេះទទួលបញ្ជានិងធ្វើតាមជាបន្តអាស៊ីរ៉ុនលើកដៃអោបទ្រូងញញឹមញញែមដល់ការសប្បាយចិត្តដែលបានទំនេញមួយនេះហ្វ្រីហ្វ្រីដោយមិនបាច់ចំណាយប្រាក់ប្រាក់ដែលបានក៏បានមកពីអ្នកដែលពឹងឲ្យជួយបែបនេះគឺគេមានតែបាននឹងបានត្រឹមជួយកម្ចាត់ម្នាក់នោះថែមទាំងទំនេញដែលបានមកក៏ស្អាតធ្វើឲ្យគេចង់គ្រប់គ្រងដោយខ្លួនឯងតែបើគេមិននាំចេញមកហើយអ្នកពឹងពាក់ដឹងច្បាស់ជាសម្លាប់គេមិនខានយកស្រីចូលមកម្នាក់នេះអាស៊ីរ៉នបញ្ជាឲ្យចាត់ការឲ្យរួចរាល់ទុកដេញថ្លៃស្អែកនេះនាំចូលមកក្នុងបន្ទប់ចាំចាត់ការឲ្យកូនចៅរបស់អាស៊ីរ៉នគ្រាដារីនចូលទៅក្នុងបន្ទប់ធំមានអនាម័យមានបង្អួចដាក់ចម្រឹងដែកនិងកញ្ចក់ដែលមិនអាចបើកបានបាំងដោយវាំងននពណ៌ស្រអាប់វាដាក់នាងនៅលើក្រេនិងក្រឡេកមើលបន្តិចដល់ខ្សែភ្នែកត្រេកកាមចេញទៅម្នាក់នេះអាស៊ីរ៉នយកមកដេញថ្លៃពួកឯងគ្មានសិទ្ធប៉ះពាល់ចាំទុកដឹងហើយកាច់អីកាច់យ៉ាងនេះគ្រាន់តែមើលសោះដឹងហើយនៅមើលទៀតចេញទៅនុតម៉ាធ្វើមុខកាចនិងស្រែកបណ្ដេញឮខ្លាំងខ្លាំងធ្វើឲ្យពួកវាបង្ខំចិត្តដើរចេញពីបន្ទប់នេះអាពួកនេះឃើញរបស់ថ្មីមិនបានបើអាស៊ីរ៉នមិនបញ្ជាច្បាស់ជាត្របាក់បាត់ទៅហើយនុតម៉ាបើមករោគនុតម៉ាដើរមកចិត្តអ្នកដែលដេកទន់ខ្លួនល្អកនៅលើក្រេហើយលោកដៃទៅវាសក់ដែលធ្លាក់គ្រប់មុខព្រមទាំងញញឹមចង្មាត់ពេលឃើញទំនិញថ្មីដែលត្រូវដាក់ឲ្យដេញថ្លៃអ៊ីចឹងតើបានប្រញាប់បញ្ជូនមកដេញថ្លៃបែបនេះនុតម៉ានិយាយតិចៗនាងសាំទៅហើយដែលឃើញទំនិញត្រូវបញ្ជូនមកក្នុងសភាពបែបនេះភាកច្រានត្រូវចាក់ថ្នាំពង្វក់អារម្មណ៍មិនឲ្យសន្លប់ម្នាក់នេះមិនដឹងថាត្រូវច្រានប៉ុណ្ណាព្រោះមិនតាន់ដឹងស្មារតីភ្នែកមើលទៅដូចមនុស្សគ្មានវិញ្ញាណនាងចាប់ទាញដារិនមកជិតហើយដោះសម្លៀកបំពាក់តល់តែអស់នៅតែខ្លួនប្រាណនៅគោកលែងខ្ញុំទៅដារិនមើលនឹងប្រឹងលើកដៃហាមតែធ្វើអ្វីមិនបានបានតែបណ្ដោយឲ្យទឹកភ្នែកហូរដល់ការអាម៉ាស់ពេលត្រូវចាប់ដោះសម្លៀកបំពាក់អស់នៅចំពោះមុខអ្នកដតីបែបនេះនាងមើលឃើញស្រីឈុតអារ៉ាប់តែមិនឃ្លុំក្បាលនិងអង្វរកដោយសំនៀងខ្សែខ្សែមិនបានទេនាងនៅក្មេងនិងស្អាតដល់ថ្នាក់នេះប្រហែលដេញថ្លៃបានច្រើនលាននុតម៉ាក្រវីក្បាលខណៈនោះមើលឃើញរាងកាយនៅលើគោករបស់ដារីនដោយការសរសើរបន្ទាប់មកក៏យកក្រណាត់ជ្រលក់ទឹកមកជូតខ្លួនឲ្យតលតែស្អាតទើបស្លៀកឈុតស្ដាងរហៀដែលគ្មានឈុតក្នុងសង្ឃឹមថានាងនៅបរិសុទ្ធបន្តិចទៀតគេមានគេមកពិនិត្យភាពបរិសុទ្ធរបស់នាងបើនាងនៅលុយចានសន្ធឹកសន្ធាប់នឹងហោះមកនៅចំពោះមុខដារីនប្រឹងដាល់ទៅរកក្បាលក្រេដើម្បីនៅឲ្យឆ្ងាយពីស្រីចិត្តអាក្រក់ដឹងខ្លួនហើយឬបែបនេះត្រូវចងហើយ
នុតម៉ាញញឹមគូឲ្យខ្លាចយកក្រណាត់មកចងកដៃរបស់ដារីនចាប់នឹងក្បាលក្រេនិងយកក្រណាត់ស្អាតមកញុកមាត់ដារីនក្រវីក្បាលនិងប្រឹងធាក់ជើងតែមិនអាចធ្វើអ្វីបានច្រើនហើយត្រូវចងមិនឲ្យរើរួចនៅលើក្រេនៅឲ្យស្ងៀមបើមិនចង់ឲ្យអ្នកណាមកជួបក្នុងសភាពបែបនេះខ្ញុំមិនធានាទេថានាងអាចនៅរហូតដល់ពេញថ្ងៃរហូតដល់ពេលដេញថ្លៃបើមិនតន់ចង់ឲ្យអ្នកណារំលោភឈប់ស្រែកឈប់រើបម្រាស់ទៅនុតម៉ាគំរាមដើម្បីឲ្យដារីនខ្លាចនិងមិនហ៊ានស្រែកគួរឲ្យធុញទ្រាន់បែបនេះទៀតពេលនេះគឺរងចាំឲ្យគេចូលមកពិនិត្យរាងកាយរបស់មនុស្សស្រីដែលត្រូវដាក់ដេញថ្លៃនៅថ្ងៃស្អែកនេះថានៅក្រមុំបរិសុទ្ធឬអត់ពេលនេះប្រហែលកំពុងពិនិត្យនៅបន្ទប់ផ្សេងដែលលើកនេះមនុស្សស្រីត្រូវយកមកដេញថ្លៃមានចិត្ត10នាក់រួមទាំងម្នាក់នេះដែរតុកតុកសំឡេងគោះទ្វារបន្ទប់បន្លឺឡើងធ្វើឲ្យនុតម៉ាដែលមុខកាចងាកទៅមើលហើយពេបមាត់ញញឹមដាក់ដារីនដោយមុខមាត់គូឲ្យស្អប់បន្ទាប់មកក៏ទាញភួយខ្លុំរាងកាយរបស់នាងបិទបាំងពីភ្នែករបស់អ្នកដែលកំពុងគោះទ្វារមានការអី30នាទីទៀតមានពេទ្យចូលមកពិនិត្យទៅចាត់ចែងពួកនៅបន្ទប់ផ្សេងទៅកុំឲ្យវាស្រែកបញ្ចេញសំឡេងគួរឲ្យធុញទ្រាន់អូកុំធ្វើឲ្យមានស្នាដាច់ខាតមិនអីចឹងនឹងខូចតម្លៃអាស៊ីរ៉ុនច្បាស់ជាបានកាត់ក្បាលពួកឯងមិនខានបាទអ្នកកាងបាទទទួលបញ្ជាឲ្យដើរចេញទៅភ្លាមដោយមិនភ្លេចមើលនៅក្នុងបន្ទប់ដោយមិនភ្លេចមើលទៅក្នុងបន្ទប់តែមិនឃើញអីឃើញតែមុខដែលត្រូវញុកមាត់និងកដៃដែលត្រូវចងជាប់នឹងក្បាលប្រក្រេខ្លួនប្រាណត្រូវដំដាប់ដោយភួយដែលធ្វើឲ្យវាចង់ឃើញទៅជាដកដង្ហើមធំស្រីផ្សេងនៅរងកម្មចាំការពិនិត្យក៏មានសភាពដូចមនុស្សស្រីម្នាក់នេះដែរប៉ាំងនុតម៉ាបិទទ្វារលន់ក្ដុកក្ដាំងនុតម៉ាបិទទ្វារលន់ក្ដុកក្ដាំងហើយងាកមកមើលដារីនបន្ទាប់មកក៏ដាស់មកជិតនាងខ្ជិលចេញទៅខាងក្រៅរងចាំនៅក្នុងនេះហើយស្រីអាទិត្យមានអ្នកចាត់ការហើយមិនបាច់ធ្វើមុខភ័យខ្លាចម្លឹងទេពិនិត្យតែមួយផ្លេតប៉ុណ្ណោះមិនបាច់ធ្វើមុខភ័យខ្លាចម្លឹងទេពិនិត្យតែមួយផ្លេតប៉ុណ្ណោះដារីនប្រឹងស្រែកប៉ុន្តែឮសំឡេងបានតែប៉ុណ្្នឹងពេលនេះនាងស្វាងបានច្រើនថ្នាំដែលពួកវាចាក់ចូលទៅក្នុងខ្លួនក៏រៀនសាបដែរយំទៅក៏ជួយអីមិនបានមានតែធ្វើឲ្យនាងត្រូវដាក់ថ្នាំម្ដងទៀតចាំទុកយប់ស្អែកនាងនឹងត្រូវបញ្ជូនឲ្យទៅនៅជាមួយអ្នកផ្សេងរស់ស្រួលសឹងស្លាប់មិនបាច់ធ្វើការនៅក្នុងបនស្រីគ្រាន់តែទៅធ្វើបាក់សៃក្នុងទ្រុងមាសរបស់អ្នកដែលមកដេញថ្លៃយកនាងប៉ុណ្ណោះតែជួបអ្នកល្អឬមិនល្អវាអាស្រ័យលើប្រេងវាសនារបស់នាងខ្ញុំជូនពរឲ្យនាងមានសំណាងល្អនុតម៉ាធ្វើជានិយាយយ៉ាងពីរោះទាំងដែលការពិតចិត្តខូចខើខ្លាំងនាងធ្វើការនៅទីនេះយូរហើយឃើញច្រើនហើយទើបគ្មានអារម្មណ៍អីពេលមានមនុស្សស្រីស្រែកដោយការភ័យខ្លាចដារីនស្លេកមុខបើកភ្នែកធំៗដោយការភ័យខ្លាចនាងសម្លឹងមើលទៅជុំវិញខ្លួនបន្ទប់នេះធ្វើឲ្យអារម្មណ៍បន្ទប់នេះឲ្យអារម្មណ៍គ្មានកម្លាំងកំហែងពួកនេះខូចខើមែនទែនតើនាងអាចរត់ចេញពីនរកមួយនេះបានដោយរបៀបណាទៅភ្នែកដែលធ្លាប់តែថ្លាយងរបស់នាងទៅជាក្រហមនិងហើមជាំព្រោះយំយ៉ៃខ្លាំងមិនយូរប៉ុន្មានទ្វារបន្ទប់ក៏ត្រូវគោះទ្វារនុតម៉ាដើរទៅបើកទ្វារម្ដងទៀតអញ្ជើញអេមិនមែនគ្រូពេទ្យអរិយាទេឬនុតម៉ាចងចិញ្ចើមពេលមានមនុស្សប្រុសឈរដែលនៅចំពីមុខមិនមែនគ្រូពេទ្យអរិយាដែលតែងតែមកពិនិត្យជាប្រចាំតែជាបុរសវ័យក្មេងដែលមិនធ្លាប់ស្គាល់នាងមើលដោយការសង្ស័យនឹងសួរភ្លាមព្រោះបុរសម្នាក់នេះមិនព្រមយកស្បែកខ្លុំចេញពីមុខពេលនេះនាងមើលឃើញត្រឹមតែកែវភ្នែករបស់គេដែលសម្លឹងមកនាងមិនដាក់ភ្នែកមើលទៅគួរឲ្យខ្លាចផ្លែកផ្លែកគេមកជាមួយបុរសដែលតែងខ្លួនក្រីក្រហឹកកាបូបមកឲ្យហើយថយឈរទៅចាំនៅខាងក្រៅគ្រូពេទ្យអរិយាឈឺមិនបានមកខ្ញុំជាក្មួយរបស់គេជាពេទ្យដូចគេដែរទើបគេប្រើឲ្យខ្ញុំមកជំនួសគេមើលមនុស្សស្រីនៅចំពោះមុខនឹងខំថ្មិញធ្វើឲ្យនុតម៉ាស្រៀវឆ្អឹងខ្នងផ្លែកផ្លែកហើយនាងក៏ងក់ក្បាលព្រោះមើលទៅគេមិនឃើញមានអីគួរឲ្យសង្ស័យ
អូអញ្ចឹងបានជាបិទមុខបិទមាត់ខ្លាចគេចាំបានឬបើអញ្ចឹងពីនិតឲ្យលឿនលឿនទៅយើងត្រូវការបញ្ជាក់ថាស្រីម្នាក់នេះបរិសុទ្ធឬអត់នេះពីនិតគ្រប់គ្នាហើយមែនទេពីនិតគ្រប់គ្នាហើយឃើញថាបន្ទប់នេះជាបន្ទប់ចុងក្រោយមិនអញ្ចឹងអ្នកដែលអះអាងថាជាក្មួយប្រុសរបស់គ្រូពេទ្យអារិយ៉ាតធ្វើសំឡេងកាចដាក់និងធ្វើហាក់ដូចកំពុងមូម៉ៅដែលត្រូវដេញដោលច្រើនដោយចង់ធ្វើគ្រប់យ៉ាងឲ្យឆាប់រួចអ៊ីចឹងចូលមកនុតម៉ាងក់ក្បាលម្ដងទៀតនឹងប្រាប់ឲ្យគេចូលមកក្នុងបន្ទប់ពីនិតឲ្យម៉ត់ចត់ទំនិញមួយនេះសំខាន់ណាស់ស្អែកត្រូវដាក់ដេញថ្លៃហាមានការថ្លោះថ្លយដាច់ខាតនុតម៉ាបូនម៉ត់ទៅរកអ្នកដែលត្រូវចងដៃនៅលើក្រេញុកម៉ត់ដោយក្រណាត់មិនឲ្យបញ្ចេញសំឡេងគូឲ្យធុញទ្រាន់មានតែភ្នែកក្រហមចំដែលបង្ហាញឲ្យឃើញពីការភ័យខ្លាចហើយជើងដែលត្រូវលើកបញ្ឈរក៏ប្រឹងត្បៀតមិនឆ្លោះឆ្លោយទេគេដើរទៅចុងក្រេសម្លឹងមើលដារីនមិនដាក់ភ្នែកហើយពន្លឺភ្នែករបស់គេក៏កន្ត្រាក់បន្តិចចង់ឲ្យខ្ញុំជួយទេនាងនេះវាឆ្នេះនុតម៉ាប្រាប់នឹងប្រង់ដើរមកជួយចាប់ជើងដារីនតែទៅជាភាំងនិងឈានជើងថយក្រោយវិញពេលត្រូវគេកំហកមិនបាច់ចាំខ្ញុំចាត់ការទៅឲ្យឆ្ងាយទៅកុំមករយឯញ៉ៃពេលខ្ញុំធ្វើការអូខេនុតម៉ាកំហកដាក់វិញហើយថយទៅឈរនៅមាត់ទ្វារមើលអ្នកដែលប្រាប់ខ្លួនថាជាពេទ្យដល់ការត្រួតពិនិត្យនាងឃើញគេយកក្រណាត់ស្អាតជូតដៃហើយដាក់បង្គុយលើក្រេចំណែកមនុស្សស្រីដែលចងលើក្រេនោះក៏ប្រឹងដោលទៅបុកនឹងក្បាលក្រេព្រមទាំងស្រែកលើកងួរកងួរនៅដើមកទឹកភ្នែកហូរសស្រាក់នៅឲ្យស្ងៀមឲ្យខ្ញុំពិនិត្យឲ្យរួចរាល់បើនាងមិនចង់ឈឺចាប់ដារីនក្រវីក្បាលបដិសេធសំឡេងនៅលើដើមកប្រឹងត្បៀតជើងមិនព្រមឲ្យគេធ្វើអ្វីខ្លួនបាននាងមើលគេទាំងទឹកភ្នែកដែលកាភ័យខ្លាចញួរខ្លួនទៅត្រើតហើយស្រែកអស់សំឡេងនៅក្នុងអារម្មណ៍របស់ខ្លួនតែសំឡេងដែលឮចេញមកក្រៅឮតិចតិចប៉ុណ្ណោះពេលគេចាប់កជើងអូសទៅជិតនាងលើកជើងមកខាងដើម្បីធាក់គេតែមិនទាន់បានធ្វើអីផងក៏ត្រូវគេចាប់ជើងសង្កត់នឹងក្រេហើយយកជង្គង់សង្កត់ជើងរបស់នាងលាទៅខាងមុខព្រោះគេត្រូវប្រើដៃមកខាងត្រៀននឹងក្រេហើយអូសដៃមកខាងទៀតដែលចាប់ជើងរបស់នាងទាញឲ្យកន្ធែកដោយប្រើជើងមកខាងទៀតសង្កត់ទៅពេលនេះគេត្រូវទ្របលើនាងដោយជើងរបស់គេទាំងពីរសង្កត់លើនាងផ្អឹបនឹងក្រេដារីនមិនអាចរើបំរាស់បានប្រឹងមូលកដៃឡើងឈឺអស់ទៅហើយនិងខ្មាស់ឡើងមុខក្រហមព្រោះនាងពាក់ឈុតស្ដើងរហៀគេប្រហែលមើលឃើញសពសាច់ទៅបិទភ្នែកព្រោះមិនត្រូវការឃើញអ្វីទៀតទេនៅពេលនេះនាងបណ្ដើរឲ្យសំឡេងអណ្ដាតអណ្ដោរបូតចេញពីដើមកអមដល់ទឹកភ្នែកធ្វើឲ្យកែភ្នែកមុតស្រួចញោតិចតិចតែគេមិននិយាយអីដៃក៏លូកចូលមកក្នុងឈុតរបស់នាងប៉ះភ្លៅធ្វើឲ្យនាងអត់ដង្ហើមនិងញ័រខ្លួនប្រឹងពត់ពេនខ្លួនម្ដងទៀតតែមិនអាចកម្រើកបានបាតដៃរបស់គេលូកមករកកន្លែងសំខាន់ធ្វើឲ្យនាងកាន់តែភ័យត្រឹមគេប៉ះនាងក៏ស្រែកនិងប្រឹងប្រលែងត្រគាកកិច្ចធ្វើឲ្យនុតម៉ាញញឹមពេញចិត្តពេលឃើញកាយវិការរបស់ដារីនអាចដៅបានថាអ្វីជាអ្វីអ្នកដែលទ្របលើរាងកាយរបស់ដារីនដកដង្ហើមធំកែភ្នែកមុតស្រួយទៅជាស្រទន់ពេលទម្លាក់ទម្ងន់ដៃដើម្បីឲ្យអ្នកនៅខាងក្រោមរាងកាយបញ្ចេញកាយវិការតតាំងហើយគេក៏បានសម្រេចបន្ទាប់មកក៏ដកដៃចេញព្រមទាំងទាញភួយដណ្ដប់រាងកាយស្ទើរតែនៅលើគប់ពេលដែលគេថយចេញនាងក៏ដើរឡើងទៅលើលើកជើងអង្គញយំអណ្ដាតអណ្ដក់រាងកាយក៏ញ័រទៅត្រើតបរិសុទ្ធគេទាញកន្សែងត្រជាក់មកជូតដៃដល់កាយវិការសោះក៏ក្រោះហើយងាកមកប្រាប់មនុស្សស្រីដែលជាអ្នកកាងនៅទីនេះដោយសំឡេងរៀបស្មើហាក់ដូចគ្មានអារម្មណ៍អីល្អណាស់ពេលនេះអាចដំឡើងតម្លៃបានស្រួលមុខមាត់ស្រស់ស្អាតរាងរើសល្អថែមទាំងនៅបរិសុទ្ធបែបនេះរកប្រាក់បានច្រើនមិនខានការដេញថ្លៃនៅស្អែកនេះច្បាស់ជាហឹកហាក់អ្នកដែលធ្វើមិនចាប់អារម្មណ៍នឹងសម្ដីរបស់នុតម៉ារៀបចំកាបូបដាក់ឧបករណ៍របស់ខ្លួនហើយក្រឡេកមើលអ្នកដែលដេកយំញយទៅត្រើតនៅលើក្រែមួយផ្លេតហើយបែបនេះត្រូវដាក់ថ្នាំពង្វក់ស្មារតីទៀតទេគេសួរនុតម៉ាឲ្យចេញទៅទាំងបែបនេះហើយភ្នៀវចូលចិត្តតែត្រូវបិទទ្វារបន្ទប់ហាមអ្នកណាចូលដាច់ខ្លាតអ្នកណាចូលមករញ៉េរញ៉ៃច្បាស់ជាដាច់ដៃមិនខានបើធ្វើឲ្យរបស់ល្អនេះត្រូវខូចតម្លៃ
នុតម៉ាប្រាប់ព្រមទាំងញញឹមដាក់អ្នកដែលដើរសំដៅទ្វារបន្ទប់មិនជូនដំណើរទេគេតបនាងភ្នែកមើលដារីនម្ដងទៀតបន្ទាប់មកក៏ដើរចេញពីបន្ទប់ចំណែកនុតម៉ាដើរមករកដារីនហើយដកក្រណាត់ចេញពីមាត់ល្អដែលនាងនៅបរិសុទ្ធមិនអ៊ីចឹងនាងនឹងត្រូវបញ្ជូនឲ្យទៅទទួលភ្ញៀវមិនខានសូមដោះលែងខ្ញុំទៅនាងមើលមុខនុតម៉ាដោយការអង្វរកមិនបានទេស្អែកត្រៀមខ្លួនចូលបន្ទប់ងងឹតដេញថ្លៃកុំចាំរកបាយទឹកមកឲ្យមានកម្លាំងទុកលូឡាស្អែកនុតម៉ាមិនខ្វល់ពីដារីនគិតតែឈោអប់ដៃមើលដោយការលក់លើយហើយប្រាប់អ្នកដែលកំពុងដែលភ័យខ្លាចដោយសំឡេងដែលធ្វើឲ្យដារីនខ្លាចកាន់តែខ្លាំងបន្ទាប់មកក៏ដើរចេញទៅដោយមិនស្រាយចំណងឲ្យទុកឲ្យអ្នកដែលនៅខាងក្នុងយំទឹកភ្នែកហូររហាមដឹងពីចិត្តកម្មរបស់ខ្លួនមុនថាមិនរួចខ្លួនទេពេលនេះរឿងម្ចាស់ស្នេហ៍លើដានសមុទ្រខ្សាច់ភាគទី4សូមបញ្ចប់តែត្រឹមនេះសូមប្រិយមិត្តរងចាំស្ដាប់ភាគទី5នៅសប្ដាហ៍ក្រោយទៀត